ប្រជាជនដែលរស់នៅក្នុងភូមិចាស់មួយសូម្បីតែអគ្គិសនីក៏មិនមានប្រើប្រាស់ដែរពួកគេបានរស់នៅក្នុងជីវភាពសាមញ្ញលោកយាយផននិងកូនស្រីប៉ាងរស់នៅជាមួយគ្នានៅក្នុងផ្ទះតូចមួយមិនឆ្ងាយពីភូមិឡើយអ្នកទាំងពីរមានការលំបាកក្នុងការរស់នៅជាមួយគ្នាដោយសារអ្នកភូមិបានចោទប្រកាន់ថាកូនរបស់គាត់ជាខ្មោចដែលបានកើតឡើងនៅក្នុងភូមិមួយនាងជាអ្នកស្រឡាញ់សន្តិភាពនិងមិនចូលចិត្តរស់នៅជាមួយអ្នកភូមិទេដូច្នេះហើយទើបនាងក្លាយជាចុងចោទរបស់អ្នកភូមិរហូតដល់ថ្ងៃមួយមាន់របស់តាសាយដែលជាមេភូមិបានស្លាប់ជាច្រើនធ្វើឲ្យតាសៃមានការខឹងណាស់ដូច្នេះគាត់បាននាំកូនចៅនិងអ្នកភូមិឆ្ពោះទៅកាន់ផ្ទះលោកយាយផនភ្លាមៗកូនស្រីរបស់អ្នកមែនទេដែលបានសម្លាប់មាន់របស់ខ្ញុំទាំងអស់លោកយាយផនគាត់បាននិយាយថាអ្នកទាំងអស់គ្នាសូមកុំធ្វើអ្វីដល់កូនខ្ញុំអីវានៅតែផ្ទះទេហើយមិនបានចេញទៅណាទេតាសាយមិនជឿពាក្យដែលយាយផននិយាយឡើយឯងឆាប់ទៅអូសខ្មោចនាងចេញមកដើម្បីបញ្ចប់ជីវិតរបស់វាឯកនិងបលដែលជាអ្នកក្រោមបង្គាប់របស់តាសាយបានឡើងទៅយកកូនស្រីរបស់យាយផនចេញពីផ្ទះពេលនោះតាសាយក៏បានបញ្ជាឲ្យយកប៉ាងទៅច្រាំងទៅក្នុងទីបញ្ចុះសពនៅចុងភូមិចំណែកលោកយាយផនក៏បញ្ជាឲ្យចាក់សោក្នុងផ្ទះយាយផនក៏បានសូមអង្វរកុំធ្វើអ្វីចំពោះកូនស្រីរបស់ខ្ញុំអីពេលនោះម្ដាយកូនគាត់ត្រូវបានបែកគ្នាមិនថាយំប៉ុណ្ណាទេក៏តាសាយគ្មានការអាណិតអាសូរឡើយប៉ាងត្រូវបានគេនាំយកទៅបញ្ចុះនៅចុងភូមិដោយដៃរបស់នាងត្រូវបានចងយ៉ាងតឹងនៅពេលនាងបានឃើញមឈូសនៅខាងក្នុងរណ្ដៅដែលត្រូវបានជីកប៉ាងបានព្យាយាមសុំអង្វរឲ្យទុកជីវិតឲ្យគេប៉ុន្តែតាសៃមិនបានស្ដាប់ការអង្វររបស់នាងឡើយពេលនោះតាសៃក៏បានយកជើងរបស់គាត់ធាក់នាងចូលទៅក្នុងរណ្ដៅដោយគ្មានមេត្តាប៉ាងបានត្រឹមតែយំដោយការភ័យខ្លាចនាងបានព្យាយាមងើបឡើងចេញពីរណ្ដៅប៉ុន្តែនាងស្រឡាំងកាំងដោយតាសៃបានវាយនាងមួយចបចំនឹងមុខយ៉ាងខ្លាំងរហូតដល់នាងសន្លប់បាត់ស្មារតីតាសៃបានបញ្ជាឲ្យកូនចៅក្រមអាវ៉ាតយកគម្របមឈូសមកបិទហើយយកញញួរនិងដេកគោលមកដំពីលើមឈូសហើយកប់ទៅក្នុងដីដោយកប់នាងទាំងរស់ជាមួយនឹងភាពឃោរឃៅដោយនាងបានស្រែកហៅម៉ាក់នាងថាសូមជួយខ្ញុំផងជាច្រើនថ្ងៃបានកន្លងផុតទៅយាយផនដែលត្រូវបានចាក់សោក្នុងផ្ទះយំដោយអស់សង្ឃឹមដោយមិនបានហូបអាហារឡើយបន្ទាប់ពី7ថ្ងៃមកដល់ពេលល្ងាចតាសៃក៏បានបញ្ជាឲ្យអ្នកក្រមអាវ៉ាតឲ្យដោះលែងយាយផនចេញពីផ្ទះដរាបណាទ្វារផ្ទះបានបើកយាយផនប្រញាប់ប្រញាល់រត់ទៅរកទីបញ្ចុះសពរបស់កូនស្រីគាត់នៅពេលយប់យាយផនព្យាយាមកាយភ្នូររបស់ប៉ាងជាមួយនឹងក្តីសង្ឃឹមថាប៉ាងនៅរស់គោលាន់បានពន្លឺឡើងជាមួយនឹងភ្លៀងធ្លាក់ឥតឈប់ឈរប៉ុន្តែយាយផននៅតែមិនបោះបង់ការស្វែងរកកូនស្រីរបស់គាត់ឡើយដោយប៉ាងក៏បាននិយាយថាម៉ាក់ខ្ញុំនៅទីនេះហើយសូមជួយខ្ញុំផងយាយផនក្រឡេកមើលសំឡេងនិងឃើញសាកសពរបស់ប៉ាងដោយមានរាងកាយជាប់ទៅនឹងភក់ឈរហាវពេលនោះរូបនាងក៏បានបាត់ខ្លួនបាត់ទៅយាយផនដឹងភ្លាមថាកូនស្រីរបស់គាត់
ត្រូវបានគេកប់នៅទីនោះគាត់ក៏បានប្រើម្រាមដៃទាំងពីរកាយដីយ៉ាងលឿនខណៈពេលនោះគាត់បានកំពុងតែកាយក៏ដល់គម្របមឈូសនោះពេលដែលគាត់បានបើកគម្របក៏បានឃើញសាកសពរបស់កូនស្រីរបស់គាត់បេះដូងរបស់គាត់ស្ទើរតែគាំងហើយអង្គុយយំមើលសពរបស់កូនគាត់ដែលត្រូវបានស្លាប់ដោយសារសោកនាដកម្មដោយសារស្នាដៃរបស់មេភូមិនិងអ្នកភូមិនៅជុំវិញមឈូសនោះមានស្នាមការកោះម្រាមដៃប្រឡាក់ទៅដោយឈាមដោយការតស៊ូដើម្បីរស់ពេលនាងថប់ដង្ហើមហើយស្លាប់យ៉ាងវេទនានៅព្រឹកបន្ទាប់ខណៈដែលឯកកំពុងដើរកាត់ផ្ទះរបស់យាយផនគាត់បានភ្ញាក់ផ្អើលនៅអ្វីដែលគាត់បានឃើញយាយផននិងកូនស្រីដែលអង្គុយនៅលើគ្រែកំពុងតែសិតសក់ហើយគាត់បាននិយាយជាមួយកូនគាត់ដូចកូនគាត់នៅមានជីវិតយាយផនពេលដែលបានឃើញឯកដើរកាត់គាត់ក៏បាននិយាយដោយសំឡេងខឹងថាឯងត្រៀមឲ្យហើយទៅយប់នេះប៉ាងនឹងទៅរកឯងហើយយាយផនគាត់បានคล้ายទៅជាមនុស្សគួតហើយប៉ុន្តែតាមសម្ដីរបស់លោកយាយធ្វើឲ្យឯងមានអារម្មណ៍ភ័យខ្លាចជាខ្លាំងឯងបានយករឿងនេះយកមកប្រាប់តាសៃប៉ុន្តែតាសៃមិនមានការភ្ញាក់ផ្អើលអ្វីទាំងអស់ឯងមិនបាច់ខ្វល់ឡើយយាយផនទេពេលយប់អាត្រៀតឆ្កែអ្នកភូមិក៏បានត្រៀមខ្លួនជាស្រេចដើម្បីស្រែកឯកភ្ញាក់ឡើងដោយតក់ស្លុតនៅពេលដែលគាត់ឮសំឡេងយំពីខាងមុខផ្ទះរបស់គាត់ឯកសម្រេចចិត្តទៅបើកទ្វារផ្ទះប៉ុន្តែអ្វីដែលគាត់បានឃើញគឺខ្មោចរបស់ប៉ាងដែលយំចេញមកសុទ្ធតែឈាមយើងនឹងសម្លាប់ឯងឯកតក់ស្លុតដល់គាត់ដួលថយក្រោយគាត់បានព្យាយាមស្រែករកជំនួយប៉ុន្តែគាត់មិនអាចបើកមាត់របស់គាត់បានឡើយខ្មោចប៉ាងបានយកជើងធាក់លើទ្រូងរបស់ឯកយ៉ាងខ្លាំងគាត់បានព្យាយាមសុំឲ្យនាងទុកជីវិតប៉ុន្តែត្រូវនាងជន់ឈ្លីម្ដងទៀតរហូតដល់ហូរឈាមស្លាប់គាត់ត្រូវតែសងសម្រាប់កម្មផលរបស់គាត់វេទនាដូចដែលគាត់បានធ្វើនៅពេលព្រឹកព្រលឹមអ្នកភូមិបានជួបជុំជជែកគ្នាអំពីអ្វីដែលបានកើតឡើងនៅក្នុងភូមិព្រោះមនុស្ស2នាក់បានស្លាប់ក្នុងពេលតែមួយនោះគឺឯកហើយនឹងបើពួកគេទាំង2នាក់ដេកស្លាប់ជាមួយនឹងអត្រាមរណភាពដូចគ្នាដោយការស្លាប់របស់ពួកគេគឺបើកភ្នែកធំនិងមានមាត់ស្រួចហើយមានស្នាមជើងនៅលើទ្រូងរបស់គាត់បង្កការភ័យខ្លាចដល់អ្នកភូមិគ្រប់គ្នាមានជំនឿថាការស្លាប់របស់ពួកគេទាំងពីរត្រូវតែជាស្នាដៃរបស់ខ្មោចប៉ាងវិញ្ញាណរបស់ប៉ាងបានចេញមកជាមួយនឹងការសងសឹកបើទុកវាច្បាស់ជាមានចលាចលពេញភូមិហើយអ្នកភូមិក៏បានធ្វើដំណើរទៅផ្ទះយាយផនម្ដងទៀតដើម្បីយកសពរបស់ប៉ាងទៅធ្វើពិធីដ៏សមរម្យនៅពេលដែលយាយផនបានដឹងថាអ្នកភូមិនឹងយកកូនស្រីរបស់គាត់ទៀតគាត់ក៏បានរៀបរៀងគ្រប់មធ្យោបាយទាល់តែអ្នកភូមិចាប់គាត់យកទៅចងភ្ជាប់ទៅនឹងបង្គោលឈើមុនពេលយករាងកាយរបស់ប៉ាងទៅកាន់ទីបញ្ចុះសពដើម្បីធ្វើពិធីដុតនៅថ្ងៃបន្ទាប់តាសាយចាប់ផ្ដើមភ័យស្លន់ស្លោគ្រប់ពេលវេលាខ្ញុំខ្លាចខ្មោចនឹងមកយកជីវិតរបស់គាត់នៅថ្ងៃបូជាសព
តាសាយគាត់បានសម្រេចចិត្តធ្វើពិធីសែនព្រេនដោយទៅដេកទៅក្នុងក្តារមឈូសដែលជាប់ទៅនឹងមឈូសរបស់ប៉ាពេលទៅដេកក្នុងមឈូសគាត់បញ្ជាឲ្យអ្នកភូមិបិទគម្របមឈូសហើយរំលឹកថាពេលព្រះសង្ឃសូត្រធម៌បន្ទាប់ពីដេកក្នុងទីងងឹតភ្នែករបស់គាត់ច្បាស់ហើយថាគាត់បានដេកលង់លក់គាត់បានបើកភ្នែកម្ដងទៀតដោយសារគាត់មានអារម្មណ៍ថាក្តៅពេញខ្លួនគាត់បានប្រើកម្លាំងទាំងអស់ដើម្បីរុញគម្របចេញប៉ុន្តែវាបែរជាគម្របមឈូសដែលបិទដោយរឹងមាំទៅវិញមួយសន្ទុះក្រោយមកភ្លើងបានឆេះរាលដាលដល់មឈូសភ្លើងឆេះយ៉ាងខ្លាំងគាត់ខំប្រឹងស្រែករកជំនួយប៉ុន្តែគ្មាននរណាម្នាក់បានឮសំឡេងគាត់ទេធ្វើឲ្យគាត់បានស្លាប់បាត់បង់ជីវិតនៅក្នុងភ្នក់ភ្លើងនោះបាត់ទៅកម្មផលដែលគាត់បានសាងទៅលើប៉ាងគឺជាកម្មផលដែលគាត់ត្រូវទទួលយកកម្មផលនោះមកលើគាត់វិញបាទក៏សូមចប់ហើយបាទបើបងប្អូនពេញចិត្តនៅវីដេអូនេះសូមជួយដាក់ពាក្យថាជាវឬ Subscribe អ្នកមួយផងបាទសូមអរគុណ